ជាបន្តទៅទៀតនេះសូមល <sa ោកអ្នកបើកព្រ <tum ះគម <tum ្ពីរ3យូអែលខ្សែទី1ចំព ুক 16និងចំព ুক 17ដែលលោកគ្រូកុងវីលកុងផនឆុនបកស្រាយដូចតទៅព្រះជាម្ចាស់បានជ្រើសរើសលោកដាវីតដើម្បីតាំងឡើងធ្វើជាស្ដេចឲ្យគ្រប់ក្រុងនគរអ៊ីស្រាអែលបន្ទាប់ពីក្សត្រសូលទ្រង់បញ្ជូនហរ៉ាសាមនីអែលទៅភូមិបេថ្លេហ েম ដើម្បីធ្វើការនោះហើយវិញ្ញាណអាក្រក់ក៏មកគ្រប់សង្កត់កំពុងតែក្សត្រសូលបោះបង់ចោលព្រះជាម្ចាស់ ព្រះត្រៅនាមលោកដាវីតចូលលេងភ្លេងដើម្បីបណ្ឌិញវិញ្ញាណអាក្រក់នោះនៅពេលដែលវាធ្វើตกដល់ស្ដេចសូលជំពូក16បរិយាយអំពីរឿងថ្មីមួយទៀតគឺឃើញបកគលឹកលក្ខណៈរបស់លោកដាវីតនឹងស្ដេចសូលផ្ទុយគ្នាស្រឡះលោកដាវីតជាអ្នកសំណព្វរបស់ព្រះរីឯស្ដេចសូលជាសំណព្វរបស់សាតាំងវិញនៅក្នុងជំពូក15ព្រះជាម្ចាស់បានបោះបង់ចោលស្ដេចសូលហើយ មុននឹងព្រះអង្គបោះបង់ចោលក្សត្រអង្នេះទ្រង់ប្រទៀនឱកាសជាច្រើនលើកច្រើនសារដើម្បីឲ្យក្សត្រសូលមានលទ្ធភាពអាចធ្វើតាមព្រះអង្គចំណែកក្សត្រសូលវិញលោកមិនបានស្តាប់បង្គាប់ដល់ព្រះជាម្ចាស់ដោយស្ម័គ្រចិត្តរបស់លោកក្សត្រសូលមានឱកាសច្រើនដើម្បីកែខ្លួនតែលោកមិនបានកែខ្លួនទេរីឯព្រះជាម្ចាស់ស្គាល់ចិត្តថ្លើមរបស់ក្សត្រសូលបានជាទ្រង់មិនចាំបាច់រងចាំរហូតដល់ស្ដេចអង្នេះស្លាប់ ត្រង់បដូស្ដាច់ឡើយក្សត្រសូលត្រូវដឹងខ្លួនថាព្រះជាម្ចាស់បានទម្លាក់ត្រង់រួចហើយហរ៉ាសាមីអែលត្រូវដឹងអំពីរឿងនោះដែរត្បិតលោកស្រឡាញ់ក្សត្រសូលខ្លាំងណាស់ពួកអ៊ីស្រាអែលក៏ត្រូវដឹងដែរពីព្រោះគេជាអ្នកជ្រើសរើសលោកសូលធ្វើជាស្ដេចរបស់ខ្លួនបច្ចុប្បន្ននេះលោកអ្នកហើយនឹងខ្ញុំត្រូវដឹងពិតប្រកបថាតើយើងពិតជាកូនរបស់ព្រះមែនឬក៏មិនមែនដើម្បីឲ្យដឹងថាយើងពិតជាកូនព្រះ ព្រះជាម្ចាស់ចាំបាច់ចាំបាច់ត្រូវឲ្យយើងទទួលការសាកល្បងក្នុងពេលសាកល្បងយើងពិតជាទទួលការឈឺចាប់ជាមិនខានយើងចាំបាច់ត្រូវការព្រះវិញ្ញាណរបស់ព្រះមជាជួរយើងទើបយើងអាចទប់ទល់ជាមួយនឹងសេចក្តីសាកល្បងទាំងនោះបានកូនពីហេព្រើរចំពូក12ខ6បញ្ជាក់ថាត្បិតព្រះម្ចាស់ទ្រង់បច្ញញផ្ចាល់ចំពោះអនណាណាដែលទ្រង់សលាញ់ហើយទ្រង់វាយប្រដៅដល់អស់ទាំងកូនដែលទ្រង់ទទួល ព្រះជាម្ចាស់តែងតែប្រកាន់ខ្ជាប់ដល់ជនណាដែលត្រង់សលាញ់ប្រងប្រើរមិទ្ធុបាយបែបនេះក្នុងចំនួនស្ដេចសូលក៏ក៏ជាក្នុងចំនួនពេលបច្ចុប្បន្ននេះដែរលូឆ្លងកាត់ការសះរបងចប់សុខគ្រោះហើយទៅយើងដឹងថាជនណាមួយពិតជាគូនរបស់ព្រះយ៉ាងពិតប្រាកដលោកយ៉ាកុបបញ្ជាក់ថាមានពរហើយមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីលំបួតបិតការណាត្រូវរបងលោឃើញថាខ្ជាប់ខ្ជួនហើយដូចយើងទទួលមកកត់នៅក្នុងជីវិតដើម្បីព្រះអម្ចាស់ត្រង់សន្យា នឹងប្រទៀនឲ្យដល់អស់អ្នកណាដែលឆ្លាញ់ត្រង់កាព្យយ៉ាកុបចំពុះ1ខ12ព្រះជាម្ចាស់ចាត់ឲ្យលោកសាមីអែលចុះទៅភូមិបេថ្លេហ েম ដើម្បីចាក់ប្រែងតាំងដល់លោកដាវីតស្ដេចដាវីតគឺជាស្ដេចមួយអង្គដែលព្រះជាម្ចាស់ជ្រើសរើសដោយអង្គត្រង់ផ្ទាល់ក្នុងគ្រាដែលស្ដេចអង្គនេះបានឡើងគ្រងរាជព្រះជាម្ចាស់ទទួលក្ដីអ ማ រខ្លះដែរដោយសារស្ដេចអង្គនេះបានប្រព្រឹត្តអំពើបាបប៉ុន្តែធម្មតាមនុស្សលោករួមទាំងយើងផង តាំងតើធ្វើឲ្យព្រះជាម្ចាស់ទទួលក្តីអ ማ ជ្ជាមិនខាននៅក្នុងដំណើរជីវិតរស់នៅរបស់យើងស្ដេចដាវីតក៏នោមឲ្យព្រះជាម្ចាស់អັບអោនក្តីធានាហើយយើងទាំងអស់គ្នាក៏ធ្លាប់ធ្វើឲ្យព្រះជាម្ចាស់អັບអោនក្តីធានាដោយប្រការណាមួយផងដែរខ1ព្រះយេហូវ៉ាទ្រមានបន្ទូលទៅសាមីអែលថាតើឯងនៅតែសោកស្ដាយនឹង Soul ដល់កាលណាទៀតបិទអញលែងឲ្យធ្វើជាស្ដេចលើអ៊ីស្រាអែលហើយដូច្នេះចូលបំពេញ ប្រេងក្នុងស្នែងរបស់អែងជែងទៅអាញ់នឹងຈັດឯងទៅអៃអ៊ីសាយនៅភូមិបេតលេហ েম ត្បិតអាញ់បានរឹសម្នាក់ក្នុងពួកកូន꼳ឲ្យធ្វើជាស្ដាច់របស់អាញ់ហូរ៉ាសាមីអែលឆ្លាក់សូលណាស់នៅពេលដែលហូរ៉ាសាមីអែលឮថាព្រះជាម្ចាស់បោះបងឆ្លាក់សូលចោលហើយលោកមានការពិបាកចិត្តជាខ្លាំងសេចក្តីលំបាកចិត្តបានញ៉ាំងឲ្យលោកស្ទើរតែមិនព្រមចុះចូលនឹងសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ខ២ដល់ខ3 ហើយសាមុយអែលប្រកែកថាធ្វើដើម្បីឲ្យទូបង្គំទៅបានតបិតបាលសូលបានលឺនោះត្រង់នឹងសម្រាប់ទូបង្គំហើយនោះព្រះយេហូវ៉ាទ្រើមានបន្ទូថាជោយូកូកុំមមួយនាំទៅជាមួយផងដោយថាខ្ញុំបានមកដើម្បីនឹងធ្វើយ៉ាញ់បូជាដល់ព្រះយេហូវ៉ារួចជោហៅអ៊ីសាយមកក្នុងការធ្វើយ៉ាញ់បូជាដែរនោះអាញ់នឹងបង្ហាញឲ្យឯងដឹងចិត្តត្រូវធ្វើយ៉ាងណាត្រូវឲ្យចាក់ប្រេងដល់អស់អ្នកណាដែលអាញ់នឹងប្រាប់ឯងដើម្បីញែកចែងឲ្យអាញ់ ហូរ៉ាសាមីអែលមានងាយខ្លាចណាស់ទេប៉ុន្តែក្នុងពេលដែលព្រះជាម្ចាស់បញ្ជួនឲ្យលោកតើគ្រូសាអ៊ីសាយដើម្បីចាក់ប្រេងតាំងកូនលោកមួយរੂពធ្វើជាស្ដេចហូរ៉ាសាមីអែលមានការភ័យខ្លាចយ៉ាងខ្លាំងពីព្រោះលោកដឹងថាស្ដេចសូលច្បាស់ជាមែនសុបាយពេទ្យជាមួយនឹងរឿងនេះទេប្រងចាត់ឲ្យហូរ៉ាសាមីអែលធ្វើតាមប្រតិយ្យាដែលទ្រង់សម្ដេចរួចមកហើយ ទ្រង់បានបដិលឲ្យហារ៉ាសាមុយអែលនៅព្ររមៀនពិសដាស្ដេចអំពីដំណើរនេះទេកាលនេះជួយការពារហារ៉ាសាមុយអែលដោយស្ដាប់បង្កប់ដល់ព្រះវិញ្ញាណជះហារ៉ាសាមុយអែលព្រមចុះតើឯផ្ទះលោកអ៊ីសាយនៅភូមិបេតលេហឹមលោកប្រាប់ដល់លោកអ៊ីសាយថាត្រូវនាំកូនប្រុសទាំងអស់មកចូលរួមធ្វើយ៉ាញ់បូជាជាមួយនឹងលោកខល្អ6ដល់ខ7 កាលបានចូលមកដល់នៅលោកកកលេចមើលទៅអេលៀបដោយគេថានេះប្រកាសជាអ្នកដែលព្រះយេហូវ៉ាចាក់ប្រែងតាំងឲ្យបានមកនៅជាពុះត្រង់ហើយតែព្រះយេហូវ៉ាទ្រង់មានបន្ទូលថាកុំឲ្យមើលតែរឹកពីខាងក្រៅឬកំពុះខ្លួននៅឡើយត្បិតអញមិនទទួលអ្នកនេះទេពីព្រោះព្រះទ្រង់បន្ទោតជាពុះសក្តីដែលមនុស្សលោកពិចារណាមើលទេឯមនុស្សលោកតែងមើលតែរឹកពីខាងក្រៅប៉ុណ្ណោះតែព្រះយេហូវ៉ាទ្រង់តត ចម្ពោះក្នុងចិត្តវិញបត់គម្ពីខាងលើមានគោលការណ៍ខាងសក្តិពិតសម្រាប់យើងយកមកអនុវត្តលោកអ្នកហើយនឹងរូបខ្ញុំផ្ទាល់អាចបញ្ជាក់ថាយើងជាកូនព្រះដោយសារសក្តិដែលស្រឡាញ់ចម្ពោះត្រង់សក្តិដែលស្រឡាញ់នោះមិនមែនគ្រាន់តែនយាយដោយបបោមាត់ឬគ្រាន់តែអះអាងថាយើងជាអ្នកស្ដាប់បង្គប់ដល់ព្រះអង្គនោះទេសក្តិដែលស្រឡាញ់នេះមានស្លាកស្នាមបង្គប់នៅក្នុងជីវិតរបស់យើងរាល់គ្នារៀងរាល់ថ្ងៃ នៅពេលដែលព្រះជាម្ចាស់សំឡឹងមកចំយើងទ្រង់ឃើញអាការៈខាងក្នុងចិត្តរបស់យើងទ្រង់ជាព្រះដែលតុបតែងផ្ទៃក្នុងប្រោងតែងពិនិត្យមើលផ្ទៃក្នុងចិត្តរបស់យើងជានិច្ចហារ៉ាសាមយ៉ែលឃើញយុវជនម្នាក់ដែលជាកូនរបស់អេសាយមានរាងសង្ហាខ្ពស់ដំងលោកកេតថាអ្នកនោះជាស្ដេចនៃអ៊ីស្រាអែលបន្ទាប់ពីស្ដេចសូលហើយ ពតឯកំពុងតែហោរាសាមីអលវិនិច្ឆ័យរឹកពីខាងក្រៅព្រះជាម្ចាស់មានបន្ទូលទៅកាន់លោកថាកុំឲ្យមើលទៅរឹកពីខាងក្រៅឬកំពុះខ្លួននៅឡើយត្បិតអញមិនទទួលអ្នកនេះទេពីព្រោះព្រះទ្រង់បន្ទូតជាពុស្សិក្តីដែលមនុស្សលោកពិចារណាមើលទេឯមនុស្សលោកតែងមើលរឹកពីខាងក្រៅប៉ុណោះតែព្រះយេហូវ៉ាទ្រង់តូតជាពុស្សិក្តីក្នុងចិត្តវិញ Sammy Excelti មួយចំព ুক 16ខ7ម្ដងនេះព្រះជាមេចាស់ជ្រឹះរឹះស្ដេចសម្រាប់សាសន៍អ៊ីស្រាអែលដោយអង្គទ្រង់ផ្ទាល់ប្រងមើលឃើញអាការៈនៅក្នុងចិត្តរបស់មនុស្សយើងអរប្រគុណដល់ព្រះអង្គពីព្រោះទ្រង់ជាព្រះដែលវិនិច្ឆ័យអស់ទាំងចិត្តមនុស្សយើងរង់គ្នាតែងជ្រឹះរឹះគណៈកម្មការជះទុំឬគណៈកម្មការបំរើនៅក្នុងក្រមជំនុំតាមរឹកពីខាងក្រៅបព្វជុននោះជាអ្នកមានផ្ទះល្អទូធា មាននីតិខ្ពងខ្ពស់នៅក្នុងសង្គមយើងតែងតែលើកណឺនូធ្វើជាអ្នកដឹកនាំរបស់ក្រុមជំនុំព្រះជីមាចមិនដាលឬមនុស្សដល់រឹកពីខាងក្រៅយកមកធ្វើជាគណៈទេប្រងរំលឹកដល់សាមុយែលថាអឲ្យប្រយ័ត្នកុំអឲ្យវិនិច្ឆ័យមនុស្សតាមរឹកពីខាងក្រៅអឲ្យសោះព្រះជីមាចវិនិច្ឆ័យមនុស្សតាមកិរិយាប្រព្រឹត្តនៅខាងក្នុងចិត្តវិញលូកអ៊ីសាយបានអឲ្យកូនរបស់លោកទាំង7អ្នកបរិຫານខ្លួនម្ដងមួយម្ដងមួយដល់ហោរាសាមុយែល អរាសាមីអែលប្រាប់ដល់លោកអ៊ីសាយយ៉ាងច្បាស់ថាលោកចាំបាច់ត្រូវរើសកូនរបស់លោកមេញមកធ្វើជាស្ដេចខ10ដល់11អ៊ីសាយក៏ឲ្យកូនទាំង7នាក់ដើរនៅមុខសាមីអែលតែលោកមានប្រសាសន៍ថាព្រះយេហូវ៉ាទ្រង់មិនរើសយកអ្នកទាំងនេះឡើយហើយសួរថាអ្នកមានកូនតែប៉ុណោះទីឬអីគាត់ឆ្លើយថានៅមានកូនពៅមួយទៀតវាកំពុងតែខ្វ iel ជាមលោកមានប្រសាសន៍ទៅអ៊ីសាយថាចូលຈັດ គេឲ្យទៅនំវាមកត្បិតបើវាមិនទាន់មកដល់នោះយើងមិនអੰគុយនៅຕົកឡើយលោកអ៊ីសាយមានកូនប្រុស8នាក់តែលោកយល់ថាមានតែ7នាក់ប៉ុណ្ណោះដែលសមនឹងធ្វើជាស្ដេចលោកអ៊ីសាយមិនដដែលគិតថាកូនពៅរបស់លោកអាចក្លាយទៅជាស្ដេចរបស់សាសន៍អ៊ីស្រាអែលទេម្យ៉ាងដាវីតនៅក្មេងណាស់អាយុរបស់លោកเติបនឹងបានប្រមាណ15ឬ16ឆ្នាំប៉ុណ្ណោះម្យ៉ាងទៀតដាវីតមិនដដែលបានរៀនសូត្រជ្រៅជ្រះ គឺមិត្ថាយមិត្ថាយរវល់តែຄວៀលគោនិងຄວៀលជៀមលោកអ៊ីសាយយល់ថាក្មេងຄວៀលគោមិនអាចឡើងធ្វើជាស្ដេចកើតទេអ្នកដែលអាចធ្វើជាស្ដេចបានគឺកូនលោកទាំង7នាក់ដែលលោកបញ្ជួនទៅរៀនសូត្រខ្លះនៅមជ្ឈមសិក្សាហើយខ្លះទៀតកំពុងសិក្សានៅសាលាឧត្តមវិទ្យាដូច្នេះបានជាលោកមិនបានហៅដាវីតចូលរួមដុតតង្វាយជាមួយឡើយ លូកកូនប្រុសលោកអ៊ីសាយទាំង7អ្នកបានមកបង្ហាញខ្លួនដល់លោកសាមីអែលរួចហើយលោកសូថាតើនៅមានសល់កូនប្រុសដតៃទៀតដែរទេលោកហរ៉ាសាមីអែលដឹងថាដាវីតកំពុងខ្វ iel ជៀមលោកយល់ថាយុវជនរូបនេះអាចជាមនុស្សដែលព្រះជាម្ចាស់សពតិតបិតលោកមានចិត្តជាអ្នកកងវិលលោកបង្កប់ឲ្យអ៊ីសាយតើហៅកូននោះមកដោយមានប្រសាសន៍ថាចូលចាត់គេឲ្យទៅនាំវាមកតបិតបើវាមិនទាន់មកដល់នោះយើងមិនអង្គុយ នៅຕົកឡើយសាមីអែលខ្សែទី1ចុពក16ខ12ដូច្នេះគាត់ក៏ចាត់គេឲ្យទៅហៅមករីអៃកូននោះមានធពលកោហមហើយភ្នែកស្រស់ល្អក៏មានរូបជាទីពេញចិត្តនោះព្រះយេហូវ៉ាទៅមានបន្ទូលថាឲ្យចូលទៅចាក់ប្រេងឲ្យចោះត្បិតគឺអ្នកនេះហើយដាវីតមានធពលកោហមចំណុចនេះមានន័យថាដាវីតជាមនុស្សឆាប់ខ្មាស់ផងឆាប់ខឹងផងនៅពេលដែលលូខងលោកឡើងមកក្រហម ស្ទើចេះគេចេះឯងប៉ុន្តែយុវជនរូបនេះមិនមែនគ្រាន់តែមានផ្កលក្ហមប៉ុណ្ណោះទេកម្ពីបានចែងថាលោកមានភ្នែកស្រស់ល្អរូបជាទីពេញចិត្តយុវជនដាវីតមានរូបសម្បត្តិក៏ល្អរឹកពីខាងក្នុងក៏ល្អព្រមដែរសូមលោកអ្នកកត់ចំណាំថាព្រះជាម្ចាស់មិនដែលមើលងាយមើលថោកតដល់មនុស្សដែលមានរូបសម្បត្តិល្អទេព្រះជាម្ចាស់អាចប្រើរូបមនុស្សមានរូបសម្បត្តិល្អបម្រើព្រះអង្គ ព្រះអង្គជាអង្គនិមៀពនិកដែលបង្កើតពិភពលោកនិងចក្រវាលទាំងមូលមិនឲ្យទាស់ភ្នែកដល់មនុស្សលោកត្រង់ណាឡើយពេលយើងសម្លឹងមើលពេលមុនខែរះមុនថ្ងៃរះពេលខែលិចឬពេលថ្ងៃលិចយើងឃើញសព្វនកម្មដ៏ស្រស់ត្រកាលនៃទិសភាពនៅក្នុងโลกនេះព្រះជាម្ចាស់ពិតជាវិចិត្រករឯងអង្គនៅលើโลกយើងនេះ បើនយោបាយអំពីយុវជនយុវនារីមានរូបសម្ផស្សល្អខ្ញុំមានចិត្តចំណែនខ្លាំងណាស់ចំពោះក្រមហ៊ុនផ្សាយពាណិជ្ជកម្មដូចជាក្រុមហ៊ុនបរិយក្រុមហ៊ុនសូរាឬក្រុមហ៊ុនដតីដតីទៀតដែលអាចយកយុវជននារីតើធ្វើជាបាវបំរើរបស់ខ្លួនបានហើយអ្វីបានជាយើងជាគ្រិបបលស័តមិនព្រមបង្ហាត់យុវជនយុវនារីដែលមានរូបស្អាតឲ្យមកបំរើប្រអងផងតรงជាវិចិត្រករដៃឯកបង្កើតគេឲ្យមានរូបសម្ផស្ស យ៉ាងល្អបែបនោះយុវជនដាវីតមានរូបសម្បត្តិល្អស្រស់ប៉ុន្តែមិនមែនដោយសារមូលហេតុនោះទេដែលទ្រង់ជ្រើសរើសដាវីតធ្វើជាស្ដេចព្រះជាម្ចាស់ស្គាល់ទឹកចិត្តរបស់យុវជនដាវីតយើងមិនដឹងពិតប្រកបតើហេតុអ្វីបានជាទ្រង់ជ្រើសលោកដាវីតធ្វើជាស្ដេចត្បិតនៅពេលដែលដាវីតឡាងកាន់នំណាយលោកបានទទួលការបរាជ័យនៅក្នុងជីវិតដែរប៉ុន្តែជំនឿដែលញャងឲ្យលោកទុកចិត្តលឺព្រះជាម្ចាស់ បੰដាលបរាជ័យឡើយដាវីតឆ្លាញ់នឹងទុកចិត្តដល់ព្រះជាម្ចាស់ជាងទុកចិត្តលើពលឹងរបស់ខ្លួនទៅទៀតព្រះជាម្ចាស់សពតិចងឲ្យស្ដេចដាវីតដើជាមួយនឹងទ្រង់ព្រះជាម្ចាស់បੰដាលឲ្យជីវិតរបស់ស្ដេចដាវីតដើក្បែរស្លាប់ជាច្រើនលើកច្រើនសារប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយដាវីតបੰដាលស្រេចរឧររត់ទាំទោះនឹងព្រះជាម្ចាស់ដោយប្រការណាមួយឡើយផ្ទុយទៅវិញលោកមានចិត្តចង់ប្រកបជាមួយនឹងព្រះជាម្ចាស់ អាយព្រះជាម្ចាស់ក៏ឆ្លាញ់ដល់លោកដែរលោកដាវីតគឺជាបុរសម្នាក់ដែលដើរតាមបំណងប្រាថិយរបស់ព្រះជាម្ចាស់ខ13សាមយែលក៏យកស្នែងដែលដាក់ប្រេងនោះទៅចាក់លើដាវីតនៅកណ្ដាលពួកបងបងទាំងប៉ុន្មានចាប់តាំងពីថ្ងៃនោះតទៅព្រះវិញ្ញាណនៃព្រះយេហូវ៉ាក៏ស្ថិតលើដាវីតស្រេចឲ្យសាមយែលលោកក្រោកឡើងទៅឯរាម៉ាវិញហើយសាមយែលបានចាក់ប្រេងតាំងលើយុវជនដាវីត លើកឡើងធ្វើជាស្ដាច់ព្រះវិញ្ញាណរបស់ព្រះក៏យាងមកសន្តិដ្ឋនៅលើโลกចាប់ពីពេលនេះតទៅហើយព្រះវិញ្ញាណរបស់ព្រះបានថយចេញពីស្ដេចសូលនៅក្នុងពេលនោះដែរខ14ដល់ខ16គ្រានោះព្រះវិញ្ញាណនៃព្រះយេហូវ៉ាក៏ដកថយចេញពីសូលទៅហើយព្រះយេហូវ៉ាទ្រង់ចាត់វិញ្ញាណអាក្រក់មួយឲ្យមកបំភ័យទ្រង់នោះពួកមហាថ្លឹករបស់សូលទូថាមើលមានវិញ្ញាណអាក្រក់ ពីព្រះមកបំភៃត្រង់ហើយដូច្នេះសូមឲ្យព្រះអម្ចាស់នៃយើងខ្ញុំបង្កប់ដល់យើងខ្ញុំជាពួកអ្នកបំរើរបស់ត្រង់ដែលនៅចំពោះត្រង់នេះឲ្យរោគមនុស្សម្នាក់ដែលប្រ স បចាប់ផ្សងមកដើម្បីកណ្ណាវិញ្ញាណអាក្រក់មកពីព្រះបានមកសន្ធត់លឺត្រង់នោះគេនឹងចាប់លេងឡើងឲ្យត្រង់បានធੂປະតីថយទៅនៅក្នុងភពវិញ្ញាណអាក្រក់គេជឿថាត្រូវលេងភ្លេងដើម្បីបន្ទន់ចិត្តអរិយ ដូច្នេះបានជានៅក្នុងទំនៀមទម្លាប់ខ្មែរយើងគេតែងតែមានភ្លេងជនអរិយភ្លេងឡើងអ្នកតាជាដើមបើបំរើរបស់សັດសូលស្នើដល់ស្ដេចថាសូមឲ្យរោគអ្នកលេងភ្លេងយ៉ាងចំណានជាទីបំផុតដើម្បីលេងថ្វាយស្ដេចគេបានរកឃើញថាយុវជនដាវីតជាដន្ត្រីកមួយរូបយ៉ាងចំណានបំផុតនៅក្នុងនគរអ៊ីស្រាអែលទាំងមូលខ17ដល់ខ23 សូលក៏មានបន្ទូលទៅពួកបម្រើថាដូច្នេះចូលទៅរកមនុស្សម្នេញដែលជាចេះលេងភ្លេងពីរូឲ្យយើងហើយនាំវៀមកចុះគណៈនោះមានកំលោះម្នេញទូលឆ្លើយថាទូលបង្គំបានឃើញម្នេញជាកូនរបស់អ៊ីសាយក្នុងពួកក្រុងបេតឡេហឹមជាអ្នកប្រសពក្នុងការលេងភ្លេងណាស់ជាមនុស្សខ្លាំងពូកែមានចិត្តក្លាហានហើយជំនាញក្នុងចម្បាំងក៏មានវូហាអធិបាយព្រមទាំងរូបឆោមស្រស់ល្អផង ព្រះយេហូវ៉ាទ្រង់គគងជាមួយនឹងអ្នកនោះដូច្នេះសូលទ្រង់ចាត់គេឲ្យទៅឯអាប៊ីសាយប្រាប់ថាសូមឲ្យដាវីឌជាកូនអ្នកដែលកំពុងតែកៀវលាជាមកឲ្យយើងអ៊ីសាយក៏យកលាមួយផ្ដុកដោយនំបញ្ាំងថងស្បែកពេញដោយស្រាតម្ពាំងបាជੂនិងកូនបពែមួយញើទៅជាមួយនឹងដាវីឌជាកូនថ្វាយដល់សូលដាវីឌក៏មកឲ្យសូលហើយឈរបម្រើនៅចំពោះទ្រង់ ក៏ជេទីកប់ដល់ប្រទេសត្រង់ណាស់ហើយបានធ្វើជាអ្នកកាន់គ្រឿងសាស្ត្រាវុធរបស់ត្រង់រួចសូលចាត់គេឲ្យទៅប្រាប់អ៊ីសាយថាសូមឲ្យដាវីតចូលបំរើនៅមុខយើងចុះពីព្រោះយើងពេញចិត្តនិងវិញ្ញាណណាស់ដូច្នេះកាលណាវិញ្ញាណអាក្រក់ពីព្រះបានមកសន្តិទ្ធលឺសូលនោះដាវីតក៏យកសុងមកចាប់លែងថ្វាយរួចសូលត្រង់បានធូឲ្យស្រួលឡើងវិញវិញ្ញាណអាក្រក់ក៏ថយចេញពីត្រង់ទៅយុវជនដាវីតមានអំណោយទានច្រើនណាស់ ដោយសារមូលហេតុនោះបានជេកេបញ្ជូនលោកឲ្យមកបំរើស្ដាច់នៅក្នុងព្រះវិវងព្រះជាម្ចាស់សំឡឹងមើលឃើញរឹកពាខាងក្នុងរបស់មនុស្សម្នេញម្នេញពេលដែលទ្រងរឹសបកុលនោះឲ្យមកទទួលន ীতি ណាមួយក្នុងកិច្ចការបំរើទ្រងចាប់ពីពេលនេះតើព្រះជាម្ចាស់បោះបងចោលក្រសាត់សូលលែងរាប់ថាជាក្រសាត់របស់សាអ៊ីស្រាអែលទៀតហើយស្ដាច់ដាវីតរោចជោខ្លួនមកបំរើព្រះវិវងជាអ្នកដេញបិន បុ៣ក្នុងពេលនេះសាហេសរ៉ែលមិនធ្លាប់ដឹងថាស្ដេចដាវីតជាស្ដាច់ថ្មីនៅឡើយតែនៅចំពោះព្រះនៃរបស់ព្រះសាហេសរ៉ែលមានស្ដាច់ថ្មីមួយអង្គទៀតហើយគឺនាមស្ដាច់ដាវីតឥឡូវនេះសូមយើងមើលអំពីហេតុការដែលព្រះជាម្ចាស់ពងវឹកលោកដាវីតកំពីសាម៉ាយឆទី1ចំពុក17គឺជាបទកំពីដែលមានប្រជាប្រយោជន៍ជាទីបំផុតពីព្រោះមានសម្ដែងអំពីឆាកដែលលោកដាវីតសំឡាប់យ៉ាកគោលីយ៉ាតការយកជ័យជំនះលឿយ៉ាកគោលីយ៉ាត ព <mile> ្រ so, the ះជ to so ាក like ំឡាំងដែលមកពីព្រះជាម្ចាស់មែនយុវជនដាវីតមានចិត្តចង់តម្កើងព្រះនាមព្រះជាម្ចាស់ណាស់មូលហេតុដែលលោកចូលទៅច្បាំងជាមួយនឹងយាកគូលីយ៉ាតមិនមែនដោយសារខ្លាចគេដៀលថ្មបន្ទាបបន្ទោននគររបស់លោកទេលោកចូលទៅច្បាំងជាមួយនឹងយាកគូលីយ៉ាតពីព្រោះកងទ័ពភីលីស្ទីនមើងងាយដល់កងទ័ពរបស់ព្រះដ៏មានបជូរោះលោកសម្ដែងទឹកចិត្តរបស់លោកនៅក្នុងគម្ពីរសាមីអែលខ្សែទី1ចំពូក17ខ45ថា ចំណែកឯងបានមកឲ្យអញទាំងកាន់ដាវកាន់លំពេងហើយនឹងដាក់ពួយផងតែអញវិញអញមកឲ្យឯងដោយនៅព្រានាមរបស់ព្រះយេហូវ៉ានៃពួកពលបរិវារគឺជាព្រះនៃពួកពលអ៊ីស្រាអែលដែលឯងបានប្រកួតនឹងគេនោះឥឡូវនេះសូមមើលព្រឹត្តិការដែលលោកដាវីតសំឡាប់យកកូលីយ៉ាត់ពីសាមីអែលខ្សែទី1ចំពូក17ខ1ដល់ខ2នៅគ្រានោះ ពួកភីលីស្ទីនគេលឹកតបមកដើម្បីច្បាំងកមូលគ្នានៅត្រង់សូកូជាស្រុករបស់ពួកយូដាហើយបោះតបនៅកណ្ដាលសូកូនិងអាសេកាត្រង់អេភីសដាមីមអេសូលនិងពួកតបអ៊ីស្រាអែលគេប្រមូលគ្នាបោះតបនៅច្រកភ្នំអេឡាក៏ទម្រៀបពលដើម្បីច្បាំងនឹងពួកភីលីស្ទីនសាសអែលតាំងទៅធ្វើសង្គ្រាមជាមួយនឹងសាសភីលីស្ទីនជនិតពីព្រោះសាសភីលីស្ទីនជាសត្រូវសួរពូចរបស់សាសនេះ ស e pues ំអែលខ្សៃទី1ចំពុក17ខ3ពួកភីលិស្ទីនកេឈោលើភ្នំមកខាងហើយពួកអ៊ីសរ៉ាអែលក៏ឈោលើភ្នំមកខាងមានវិលច្រកភ្នំនៅជាកណ្ដាលកងតបទាំងសងខាងមិនហ៊ានឆ្លងព្រំដែនរៀងរៀងខ្លួនសះភីលិស្ទីនបោះតបនៅលើភ្នំមកខាងរីអេសៃអ៊ីសរ៉ាអែលបោះតបនៅលើភ្នំមកខាងទៀតនៅចន្លោះភ្នំមានទីវិលមួយកន្លែងចំណែកអ្នកដែលរំលោភមកលើសះអេសែលគឺសះភីលិស្ទីន ខ4ដល់ខ5លំដាប់នោះមានទិហេនម្នាក់ឈ្មោះកូលីយ៉ាត់ដែលនៅក្រុងកាតវាចាញ់ពីពួកភីលីស្ទីនមកអ្នកនោះមានកម្ពស់6ហាត់1ចំអាមពះមួកលង្ហិនហើយពះអោក្រោះធ្វើពីលង្ហិនមានទម្ងន់5000តម្លឹងបាល់មួយហាត់ប្រវែង4ទឹកកន្លះកូលីយ៉ាត់មានកម្ពស់ប្រមាណ2ម៉ែត្រ9ទឹកមនុស្សនោះមើលទៅធំដូចយកមែន ដោយសារកម្លាំងកងទ័ពទាំងសងខាងមិនអាចយកប្រៀបលើគ្នាបានកងទ័ពទាំងសងខាងសម្រាប់ប្រគល់សមរភូមខាងភីលីស្ទីនទៅលើគោលីយ៉ាត់ហើយខាងអ៊ីស្រាអែលត្រូវរកមនុស្សក្លាហានាម្នាក់ដើម្បីប្រយុទ្ធតទល់ជាមួយនឹងមនុស្សមੀតធំនេះខ7និងខ8ឯដងលំពេងរបស់វានោះព្រៀបដោយផ្សំនៃតំបានឲ្យផ្លែធ្វើពីដែកទម្ងន់600ទំលឹងមានអ្នកកាន់ខែលដើរពីមុខ វាជោស្រែកមកខាងពួកតពអ៊ីស្រាអែលថាមិនដេចក៏អញរកគ្នាចេញមកទម្រៀបតបសម្រាប់ច្បាំងដូចនេះតើអញមិនមែនជាសាសភីលីស្ទីនហើយអញរកគ្នាជាខ្ញុំរបស់សូលទីរីអីចូលឬម្នាក់ឲ្យចុះមកច្បាំងនឹងអញមើលអរយយៈពេល40ថ្ងៃគោលយ័តចិត្តជេរប៉តិចដល់40ស្អែលដើម្បីបញ្ជូនមនុស្សម្នះមកវាជាមួយនឹងលោក ដាវីតបានយកមហូបអាហារទៅផ្ញើពួកបងបងរបស់លោកដែលធ្វើជាទីនៅក្នុងកងទ័ពអ៊ីស្រាអែលនៅពេលយុវជនដាវីតឃើញកុលយ៉ាត់មើលងាយមើលថោកដល់ព្រះដរស់ដាវីតចង់ចូលទៅប្រយុទ្ធខ្លាំងណាស់ពួកបងបងបណ្ឌិញដាវីតឲ្យមកផ្ទះតែដាវីតមិនព្រមទេលូសស្ដាច់សូលឺថាយុវជនដាវីតចង់ចូលប្រយុទ្ធយ៉ាងដូច្នោះស្ដេចអងនេះក៏ឲ្យយុវជនដាវីតពាក់គ្រឿងសឹកលោមើលដើម្បីចូលទៅធ្វើសង្គ្រាម យុវជនដាវីតមិនព្រមស្លៀកពាក់គ្រឿងសឹករបស់គេឡើយលោកប្រើតែអាវុធដែលលោកប៉ិនប្រសប់បំណោះគឺខ្សែទាំងហកមេរៀននេះមានបង្កប់សេចក្តីពិតសម្រាប់យើងយកមកអនុវត្តនៅក្នុងជីវិតរបស់យើងយើងមិនអាចធ្វើការអ្វីដែលព្រះជីមាចាមិនត្រាស់ហៅឲ្យយើងធ្វើទេបើព្រះជីមាចាឲ្យយើងចេះប្រើចម្ពីមកៅស៊ូសូមកុំឲ្យទៀមទៀโรคកំភ្លើងធំឲ្យសោះ បើព្រះជាម្ចាស់ប្រះហៅลูกអ្នកឲ្យនាយចូលនាយចុះបើព្រះជាម្ចាស់ទ្រង់ហៅឲ្យធ្វើការអ្វីមួយចូលធ្វើការនោះដោយមានចិត្តស្មោះត្រង់ទៅបើព្រះជាម្ចាស់ឲ្យลูกអ្នកច្រៀងចូលច្រៀងសរសើរដំកើងព្រះអម្ចាស់បើព្រះជាម្ចាស់មិនហៅឲ្យลูกអ្នកចេះច្រៀងទេសូមគំច្រៀងធ្វើអ្វីតបិតមွန်កោកអ៊ូលចុងអង្គមានសម្លេងពិរោះជាងបំពងករបស់ลูกអ្នក ប the hmm? so, ៉ុន្តែជីវិតរបស់មនុស្សលោកមិនដែលធ្វើយ៉ាងដូច្នោះទេគ្រិះបរិស័ទខ្លះមានសមត្ថភាពត្រឹមតែចេះប្រើជំียมកៅស៊ូតែយំរំអុកចង់បានកំភ្លើងធំទុន130មីលីម៉ែត្រយកមកប្រើវិញកម្ពីសាមីអែខ្សែទី1ចំពុះ17ខ40រួចយកតែដំបងរបស់ខ្លួនមកកាន់នៅដៃហើយរើសគ្រោះរលីងរលីងចំនួន5ដុំពីក្នុងទឹកជ្រោះដាក់ចុះក្នុងយាម គឺក្នុងផ្លោករបស់ខ្លួនហើយកាន់ខ្សែទាំងហក់នៅដៃដើរតម្រងចូលទៅឯសះភីល િસ્ ទីណូហើយអ្វីបានជាយុវជនដាវីតចំបាច់ត្រូវការប្រើក្របគ្រោះលលីង5ដុំលោកចំបាច់ត្រូវមានក្របគ្រោះ5ដុំពីព្រោះត្រូវសម្រាប់យក골리앗ចំនួន5នាក់ដែរកំពីសាមីអែលខ្សែទី2ចំពុក21ខ22ចែងថាអ្នកទាំង4នេះជាពូជ ໃນអ្នកមានມີຽធុំសម្បើមដែលនៅក្រុងກາດໃຫ້ក៏ສະຫຼັບទៅໂດຍດາວິດនឹងພວກຕອບຕົງໂກລຍັດຄືជាអ្នកທີ່ក្រុងກາດລູກមានកូនប្រុស4អ្នកទៀតដែលមានមៀធុំធុំនៅពេលដែលយុវជនដាវីតສະຫຼັບគោលយាត់ហើយកូន4អ្នកបានចាញ់មកទៀតយុវជនដាវីតក៏ប្រើក្របក្រួសមួយសម្រាប់កូនគោលយាត់ម្នាក់ដូច្នេះបានជាលោកត្រូវការក្របក្រួសចំនួន5ដុំ ខ45ដល់47ដែលវាឆ្លើយតបទៅវិញថាចំណែកឯងបានមកឲ្យអញទាំងកាន់ដាវកាន់លំពេងហើយនឹងដៃពួយផងតែអញវិញអញមកឲ្យឯងដោយនៅព្រានាមរបស់ព្រះយេហូវ៉ានៃពួកពលបរិវារគឺជាព្រះនៃពួកពលអ៊ីស្រាអែលដែលឯងបានប្រកួតនឹងគេនោះ នៅថ្ងៃនេះព្រះយេហូវ៉ានឹងប្រគល់ឯងមកក្នុងកណ្ដាលដៃអញហើយអញនឹងវាយឯងហើយនឹងកាត់យកក្បាលឯងទៅនៅថ្ងៃនេះអញនឹងឲ្យខ្មោចនៃពួកទោបភីលិស្ទីនដល់សັດហើយនៅលើអាកាសនិងដល់សັດព្រៃនៅផែនដីវិញដើម្បីឲ្យផែនដីទាំងមូលបានដឹងថាមានព្រះនៅខាងពួកអ៊ីស្រាអែលពិត ហើយឲ្យជំនុំមនុស្សទាំងនេះបានដឹងថាព្រះយេហូវ៉ាទ្រង់មិនជួយសង្គ្រោះដោយសាដាវឬលំពេងទេត្បិតចំបាំងនេះស្រាច់នៅព្រះយេហូវ៉ាវិញគឺទ្រង់នឹងប្រគល់ឯរ៉ូលគ្នាមកក្នុងកណ្ដាប់ដៃនៃយើងរឿងយុវជនដាវីតសំឡាប់កូលីយ៉ាត់ជារឿងដែលមានប្រជាប្រិយភាពបំផុតនៅក្នុងព្រះកំពី ចំបាំងនេះស្រាច់នៅលើព្រះយេហូវ៉ាព្រះជាម្ចាស់ប្រើដៃដាវីតដើម្បីសម្រេចចេស្តារបស់ទ្រង់នៅក្នុងចម្ពូក17មានមេរៀនខាងពលឹងវិញ្ញាណជាច្រើនសម្រាប់យើងយកមកអនុវត្តកូលីយ៉ាត់ជានិមិត្តរូបនៃលោកីសូលជានិមិត្តរូបនៃសាតាំងចំណែកយុវជនដាវីតជានិមិត្តរូបនៃអស់ពួកអ្នកជឿលើព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទ បងអាចចាប់បងរៀនដល់យើងជាកូនរបស់ព្រះអង្គថាកម្អួយស្រឡាញ់លោកីឬរបស់អវ័យដែលនៅក្នុងលោកីនេះឲ្យសោះបែរណណាស្រឡាញ់លោកីអ្នកនោះគ្មានសេចក្តីស្រឡាញ់របស់ប្រវោបេដានៅក្នុងខ្លួនឡើយយូហានខ្សែទី1ចំណុច2ខ15សពថ្ងៃយើងរសនៅក្នុងលោកីនេះមែនព្រោះតែយើងមិនមែនជាកម្មសិទ្ធិរបស់លោកីនេះទេ ប្រព័ន្ធដឹកនាំនៅក្នុងលោកីយ៍នេះសតតែជាប្រព័ន្ធដែលញャងឲ្យកូនរបស់ព្រះជាម្ចាស់អាចធ្លាក់ខ្លួនទៅប្រព្រឹត្តអំពើពុករលួយណាមួយជាមិនខានក្នុងជីវភាពរស់នៅប្រចាំថ្ងៃយើងមិនអាចជៀសផុតពីអធិពលរបស់ប្រព័ន្ធអំពើពុករលួយទាំងនោះបានទេ ពន្តែព្រះជាម្ចាស់មានបន្ទូលថាពីព្រោះគ្រប់ទាំងអស់ដែលកើតពីព្រះមុខនោះបានជាស្នះលោកីយ៍ហើយឯជាជំនះដែលស្នះលោកីយ៍នោះគឺជាសេចក្តីជំនឿរបស់យើងយ៉ូហានខសែតទី1ចំពោះ5ខ4ដើម្បីរក្សាខ្លួនឲ្យនៅតែបដិសុតជាព្រះជាម្ចាស់ឆ្លងកាត់ប្រព័ន្ធពុកលលួយយើងត្រូវតតួលស្គាល់ថាចម្បាំងនេះស្រាច់នៅលើ ព្រះយេហូវ៉ាប្រងបង្រៀនឲ្យយើងចេះប្រើវិធីរបរត្រង់ដើម្បីយកជ័យជំនះលើជីវិតពុករលួយនៅក្នុងលោកីយ៍នេះលោកយូស្វេលោកដាវីតយល់ព្រមជាមួយគ្នាថាយើងមិនអាចយកជ័យជំនះលើលោកីយ៍នេះដោយសារវិធីរបស់យើងបានទេយើងត្រូវយល់ថាចម្បាំងនេះស្្រាច់នៅលើព្រះយេហូវ៉ា យើងគ្រាន់តែចោះចូលចំពោះព្រះអង្គដោយជំនឿតែប៉ុណ្ណោះអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវសពថ្ងៃទៅយល់ថាយើងអាចយកជ័យជំនះនៅលើអំពើពុករលួយទាំងឡាយនៅក្នុងលោកីយ៍នេះដោយជំនឿនិងការទុកចិត្តដល់ព្រះជាម្ចាស់ថាទ្រង់ពិតជាថែរក្សាយើងរៀងរាល់ថ្ងៃ